ព្រះពុទ្ធសាសនាឱកាសសាក់ជាបករណាសូមអញ្ជើញព្រះចតឡោកបាលព្រះពុទ្ធសាសនាព្រះពរមីសោភិនរីព្រះកំចាយថៃព្រះសិលោកចំងមកជួយឲ្យសព្វសាទកាពោជ័យដល់កូនប្រុសកូនស្រីនិងមង្គលការនៅក្នុងលៀនថ្ងៃនេះតទៅមុខសូមឲ្យបាននៅសេចក្តីសុខនិងសេចក្តីចម្រើនត្រង់ជាតិសុខព្រះអង្គពូផងនិជិយសុខនិមលឺហើយកថាខ្សែកញ្ញាហាពោជ័យបានប្រពោប្រុសគ្នាជួយឲ្យសព្វសាទកាពោជ័យដល់លោកមេបាទាំងពួនសម្ដីព្រោះទាំងពីរព្រមទា
the group link song link bot gong sao doi da da ព្រលីអង្គម្ចាស់ពលរនីតាំងពីបុរាណមកយកប្រជាតកានដែលយើងខ្ញុំរៀបចំបុជាមានពេលរៀបពេលចែកកទុំរឿងអាយបង្អែមពីអាប្រៃសាពីផងទ្រូស្រេចកន្លងពុជជននានាទើបអញ្ជើញព្រះជនុទើបអញ្ជើញព្រះជនីស្រេចមានរទ្ធិលើត្រៃលោកការីអនិផងពីភូមិកន្លងលោកលៃណាបិទព្រះដំតុកលំឡងអេតបីមានកងតាំងភូមិដំទិនកាត់ជួងណោះ Yong sape lokame ye sata jiwan taharata kame tonyang po jenang sape lapan tome me jata sate panjang som berupa cuy grup ling som yang kuat tempel thai tuh ដោយមានលោកមេបាទាំងបួនលោកបានរៀបអភិភិពាឲ្យកូនប្រុសស្រីដោយមានលោកមេបាខាងប្រុសក៏មានលោកទឹមមឺននិងអ្នកស្រីបាទៀវមានលោកមេបាខាងស្រីក៏មានលោកសៅសនិងអ្នកស្រីខៀវច័ន្ទបានរៀបអភិភិពាឲ្យកូនប្រុសស្រីដោយមានកូនប្រុសគ្នាមឺនសមិទ្ធជាគូនិងកូនស្រីសៅសៀនដើម្បីនឹងឲ្យបានគ្នាជាគូសកតក្នុងរយៈកម្ពុជាទាំងមូលក៏សូមអញ្ជើញលោកចំមកជួយឲ្យសកសាតការពោជ័យ ដល់កូនប្រុសកូនស្រីរីមង្គលការបានរៀបពេលាកាត់សក់បង្កក់ស្រីនៅក្នុងវេលារងាថ្ងៃនេះជាពិសេសក៏សូមគោរពអញ្ជើញបារមីទេវតារដ្ឋរសានៅតាមប្រាង្គប្រាសាទនគរវត្តនេះដើម្បីយកមកកាត់កោកសិសដល់កូនប្រុសកូនស្រីនៅក្នុងវេលាពេលនេះសូមឲ្យបានសម្រេចដោយសេចក្តីប្រាថ្នាទៅ។
ไงบ้านนั้นเป็นซอกนั่งไงเตะบัตรคำเตะบัตรซอกปักมือ
ចាំសុំល្អហើយលោកប្រុសទុកកត្រៃទៅកាន់កត្រៃទៀតទៅបាទកាន់ទៀតទៅឲ្យលោកទៅរួមចែកទីលុយទៀតណាបាទបាទលោកដាក់ទេអត់លើទេបាទអញ្ចឹងលោកប្រុសមន្ត្រីខ្ញុំបាទទៅពីនេះនឹងជួយពងទៅពោជ័យដល់លោកប្រពន្ធអញ្ចឹងលោកចង់បានពោវិញកពោផ្លៃលោកទៅទៀតទេអូខ្លៃៗអូបាទខ្លៃៗបាទខ្លៃលោកចង់បានពោវិញទៅតែដាក់ថែមទៀតបាទបានពោវិញបាទបាទអញ្ចឹងខ្ញុំទៅពីនេះខ្ញុំទៅសូមឲ្យលោកប្រុសអង្គ